កាត់កាត់អើយកាត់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 ស្លទៅតាមទៅទៀតយកមកក្បាលឲ្យទៀត ណា ស្លប៉ុណ្ណឹងសិនឲ្យឲ្យកូនខ្ញុំអញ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 ថៃហ្នឹងថៃហ្នឹង អូនឯងទៅពិបាកណាស់ណាបានត្រីច្រើនមែន នោះខ្ញុំស្ទូចនៅក្រោយអត់បាក់ បែរដងដងពិបាក200ឆ្នាំមិនទៅបានដល់ត្រី កាលមុនប្រើដង40រៀល40រៀលទទួលស្គាល់ថាវាអត់បានមែនតែអាប់ក្រេតឡើងដងដងរបស់280ចេញដាក់ពួតដាក់ពួតហើយ អត់សំទេពីម៉ាក់មួយមិនទៅ ដាំទឹកនៅដាំទឹកនៅ អត់ដាក់ចុះ ដាំទឹកទឹកហ៎ ហើយបងអាទឹកពុះហេកសាណា អេកុំភ័យពេកមកវិញ អត់បាន តាលុ sorry sorry បាយចូលហើយ វាអត់ចូលណា បាយបាយ បាំងមកមកមកជួយមកមកតូចណាអើយអាកាត់កាត់តូចអត់មិនមិនមិនតូចណា អូវ៉ាមើលត្រីទូចមួយណា អេឲ្យតែចូលស្លោបានហើយបាទនេះ បន្លែគេធំសិន អត់អីទេចូលហើយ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 មកមកកាត់ បងមើលត្រី កាត់ដាក់ដាក់ធ្លោបដាដើមឲ្យទឹកពុះច្រើនដងពេកទៅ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 ញីបានអីញីបានអីដងដង280នងដងសទូនេះ280ណាកាត់កាត់ហើយកាត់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 ស្លោទៅតាមទៅទៀតយកមកក្បាលឲ្យទៀត ណា ធ្លោប៉ុណ្ណឹងសិនឲ្យឲ្យកូនខ្ញុំអញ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 ថៃហ្នឹងថៃហ្នឹង អូនឯងទៅពិបាកណាស់ណាបានត្រីច្រើនមែន នោះខ្ញុំស្ទូចនៅក្រោយអត់បាក់ អូខេអាជួយមកវ៉ា ស្ទូចបងស្ទូច ហើយជួយក៏បានត្រីច្រើនមែនឯងប្រើដងប្រវក់មួយប្រហែលពាន់ តាលុ អា ប្រហែល ដង ពាន់ឡាហ្នឹង ដងនេះឈើនេះខ្ញុំកាប់ក្រោយផ្ទះអានេះខ្ញុំទិញ1000ខ្សែឲ្យផ្លែ ពាន់ខ្មែរ បាទ អេព្រោះអញអញដងបបក់280អញបានត្រីប៉ុណ្ណេះឯងស្អីឯង1000ខ្មែរទៅឯងឡើងត្រីឡើងពាក់ឡើងដូចអង្គលីមៀណប់ បើមិនមើលណាដងនោះស្ទូចនៅក្រោយ ទិញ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 ត្រីផ្សារយកមកផ្សា អេអត់មានបានទេ គេអាដងបបក់ដងបបក់អេតចាយអញ្ចេះទៅបបក់អាណាឈ្នះពួកអាប់ដង280នេះអាណប់ កុំអាប់ដងវាអេតចាយឥឡូវស្ទូចបានប្រហែលណា ទូចដងវាអត់មែនតែគេមានសមត្ថភាពបងឯងនេះទាខ្ញុំដូរតែអាដងបបកនោះរហូតនេះតាំងពី1 40 70ឥឡូវឡើងអា280ហ្នឹងនៅបបកមិនបានផងសមត្ថភាពបងឯងអន់ខ្លួនឯងហ្នឹង អានេះជាត្រីហើយទិញត្រីផ្សារនេះ អូអត់មានបានទិញទេត្រី ក្ល សែន ិនក្លិនផ្សារត្រីហ៎ តាលុ ទូចបានយូរយូរងាប់បាត់ហើយនោះអានេះអានេះនៅរੂរੂទុំបាននេះបែកឈាមពេញក អើយមែនឯងឯងច្បាស់តែប្រើដងហ្នឹងឯង ដងហ្នឹង ដង1000មែនណាបាទ ដូរមួយចាយ អេអត់ដូរអត់ដូរស្ទូចខ្ញុំអន់ណាដូរ មិនវិញអាណប់មិនវិញអាណប់ អត់ដូរទេស្ទូចអន់ហ្នឹង អញ្ចឹង បីស្ទូចថ្លៃស្ទូចទៅទៅខ្ញុំទៅបែងហូបអាហ្នឹងខ្ញុំប្រញាប់យកត្រីឲ្យម៉ាក់ស្លោ មកអាថោកនេះល្អមែនទឹកដៃហ៎មែនអូនអាទិញត្រីផ្សារហ៎ បងឯងហ្នឹងអ្នកទិញត្រីសា ទៅវាមិនដែរណាដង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 បបក1000ខ្មែរមកឈ្នះដង280ទេអូនកុំចិត្តអញ្ចឹងកុំជឿវា អាដងបបកហ្នឹងវាល្អហើយគេសមត្ថភាពបបកយល់ទេបងឯងបានតែអួតខ្ញុំមិនសមមិនសមកាក់មិនសមពឹមជាមួយបងឯងយកកូនយកចៅមកនេះហើយបានទៅទី ថ្ងៃហ្នឹង កូនទៅទី ថ្ងៃហ្នឹងថ្ងៃសូយទេ ដល់មិនទទួលស្គាល់កំហុសខ្លួនឯងទៀត ដូរដងបបក280ទេអូន បាយមកដូរយ៉ា500ទៀតមែន ថ្ងៃសូយអើយចង់ថ្ងៃសូយអាណប់ហ៎គាត់ដងដាក់វត្តដាក់វត្តថ្ងៃហ្នឹងសូយមែនវិញដងបបក280ទេអត់មានបានអីមួយហ៎ ទូរស័ព្ទថ្មីកាន់ថ្មមែនទៅស្ទូចត្រីមួយប្តីតាំងម៉ោង6ឥឡូវម៉ោង4 5ល្ងាចនៅទុំអស់ថ្មមួយកាំ មិនហ្នឹងពេញចិត្តទូរស័ព្ទហ៎ ពេញចិត្តមកនេះថ្មកាន់អេក្រង់ធំហើយសំខាន់ស្រួលមើលហើយចុចថាច់ដើររលហ្មងនេះហើយវិញមិនឃើញរូបថតនេះថត selfie មួយកូននៅកន្លែងពិបាកមិញហ៎ មិនស្រួលមិន ច្បាស់ ច្បាស់ ចេះហ្មងនេះមិនឃើញនេះ ហ្នឹងដឹងម៉ាក់អីអត់ប្តីទិញឲ្យទៀតអត់ដឹងថាម៉ាក់ទូរស័ព្ទហ្នឹងម៉ាក់អីអាហ្នឹងម៉ាក់ Nubi V80 គឺជាទូរស័ព្ទ AI ចំនួនថ្មីតម្លៃក្រោម150ដុល្លារទេ មែន ហើយទំហំអេក្រង់គេវិញ6.75អ៊ីងដែលមាន refresh hertz រហូតដល់120 Hz ហើយកម្រិតពន្លឺវិញគឺ1000 nit ហើយរូបរាងគេស្អាតស៊ីវិល័យទាន់សម័យហើយនេះគេហៅថាពណ៌ផ្កាឈូកឃើញអីកាន់មកសមមួយអីស្រីៗឃើញហ៎អឺហើយថ្មគេមិនកាន់មិនអូនថ្មគេទំហំ5000មីលីអាំពែ ហើយគេមានប្រព័ន្ធការពារជំរាបទឹកនិងធូលីកម្រិត IP64 ហើយអូនអ្វីដែលកាន់តែពិសេសទៀតណាគឺគេបំពាក់ជាមួយនឹងប៊ូតុង AI ពិសេសទៀត អូ អែមណាស់បើទូរស័ព្ទនេះនិយាយទៅគឺទូរស័ព្ទឆ្លាតវៃតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាណាសម្រាប់បងប្អូនដែលតម្រូវការទូរស័ព្ទតម្លៃក្រោម150ដុល្លារកុំភ្លេចណាជាមួយនឹងទូរស័ព្ទ Nubi V80 គឺជាទូរស័ព្ទ AI ចំនួនថ្មីនិយាយរួមទៅទៅរកឯណាបានបងប្អូនជាមួយនឹងទូរស័ព្ទ AI ចំនួនថ្មីតម្លៃក្រោម150ដុល្លារ Nubi V80 ដែលមានរាងស្ដើងស្អាតស្រួលកាន់កម្រាស់ត្រឹមតែ7.7 mm ទម្ងន់191ក្រាមតែប៉ុណ្ណោះហើយដែលបំពាក់ជាមួយនឹងអេក្រង់រហូតទៅដល់6.75អ៊ីង HD+ និងល្បឿនបាទរហូតទៅដល់ 120 Hz ដែលមានកម្រិតពន្លឺ1000 nit ដែលប្រើជាមួយនឹងបន្ទះឈីបល្បឿនលឿនដែលមានជាមួយនឹង Dynamic RAM 8បូកនឹង12ហើយនិង ROM 256 GB ហើយបើយើងនិយាយពីកាមេរ៉ាវិញគឺកាមេរ៉ាក្រោយ50 megapixel កាមេរ៉ាមុខគឺមានទំហំ16 megapixel ដែលគេបំពាក់ជាមួយនឹងថ្ម5000 mAh ហើយបើនិយាយពីការសាកវិញគឺល្បឿនលឿនបើផ្នែកសំឡេងវិញគឺ 3D surround sound ហើយក៏មានជាមួយនឹង scan ម្រាមដៃពីរចំហៀងហើយក៏មានការបំពាក់ជាមួយនឹងប្រព័ន្ធការពារធូលីហើយនិងទឹកបាទកម្រិត IP64 ហើយបន្ថែមពីនេះទៅទៀតណាបងប្អូនជាមួយនឹងទូរស័ព្ទ Nubi V80 Design បំពាក់ដោយបេតុងបាទ AI ពិសេសថ្មីដែលអាចកំណត់មុខងារផ្ទាល់ខ្លួនបានដូចជាដើម្បីបើកពន្លឺពិលបាទដើម្បីបើកកាមេរ៉ាឬក៏ថតសំឡេងដើម្បីប្រើប្រាស់បាទ AI memory នៅក្នុងការកំណត់ត្រាអ្វីដែលកំពុងតែមើលនៅលើអេក្រង់បាទលើសពីនេះទៅទៀតវាក៏មានជាមួយនឹងមុខងារ AI ឆ្លាតវៃជាច្រើនដូចជាបាទ AI Scam Alert ជួយផ្ដល់ដំណឹងនៅពេលដែលមានសារឬក៏មានការ call ចូលដែលជាបាទការសង្ស័យជាការបោកប្រាស់អីចឹងណាបងប្អូនហើយនឹង AI Social បាទ Publisher បាទជួយសរសេរជាមួយនឹង caption សម្រាប់បង្ហោះនៅលើបណ្ដាញសង្គមនិង AI Sketch Style បាទ transfer បំលែងរូបថតរបស់អ្នកឲ្យក្លាយទៅជារូបបាទគំនូរសិល្បៈដ៏ស្រស់ស្អាតអញ្ចឹងណាបងប្អូនហើយបន្ថែមពីនេះជាមួយនឹង AI បាទ Summary បាទ Translator ជួយសង្ខេបនៅអត្ថបទវែងៗនិងបកប្រែជាភាសាបានភ្លាមៗអញ្ចឹងណាបងប្អូនហើយទូរស័ព្ទនេះក៏គេបានរចនាយ៉ាងស្អាតងាយស្រួលកាន់បាទផ្ដោតសំខាន់ទៅលើការប្រើប្រាស់ទូទៅគ្រប់វ័យបាទដោយមានការរចនាជាមួយនឹងទូខ្លួនរលោងដែលមានជាមួយនឹងភាពទាក់ទាញទាន់សម័យអញ្ចឹងណាបងប្អូនបាទនិយាយទៅគឺកាន់តែមានភាពងាយស្រួលបាទនៅក្នុងការកាន់ដល់នៅអារម្មណ៍បាទល្អឥតខ្ចោះនៅក្នុងពេលដែលបងប្អូនកាន់ប្រើអញ្ចឹងណាហើយដែលមានភាពទាក់ទាញរបស់វាកាន់តែលេចធ្លោបាទជាមួយនឹងកម្រាស់ដ៏ស្ដើងត្រឹមតែ7.7 mm និងទម្ងន់ស្រាលត្រឹមតែ191ក្រាមបាទធ្វើឲ្យអ្នកប្រើប្រាស់ងាយស្រួលក្នុងការយកទៅតាមខ្លួននិងគ្រប់ទីកន្លែងអញ្ចឹងណាបងប្អូនហើយអ្វីដែលបងប្អូនកំពុងតែរងចាំជាមួយនឹងតម្លៃគឺកាន់តែពិសេសតែម្ដងបាទសម្រាប់ទូរស័ព្ទ Nubi V80 Design មាន2 spec បាទ RAM 8បូកជាមួយនឹង ROM 128 GB តម្លៃត្រឹមតែ139ហើយបើសិនជា RAM 8 GB បូកជាមួយនឹង ROM 256 GB តម្លៃ159ដុល្លារជប់ជប់ជប់បងប្អូនទាំងអស់គ្នាអត់ទាន់អស់ទេបាទសម្រាប់ទូរស័ព្ទ Nubi V80 នេះគឺអាចប្រើ smooth បានរហូតដល់រយៈពេល50ខែ។